លៀនគេជូតអូនរួចឆាតប្រាប់បងអើយថាឃើញនួនល្អសាច់ឡើងខ្ចីញញឹមតាំងពីរំដួលជ្រួលទៅភ្នំពេញជាមួយរំដេញចាក់ចេញពីស្រុកយើងអូនបានធ្វើការជាមួយមិត្តភក្តិពុំសូវជាក់លាក់ប្រាក់ខែចុះឡើងតែរូបក៏ឆើតលេចកើតត្បូងជើងចូលចិត្តពណ៌ភ្លើងនាពេលរាត្រីពីដំបងឡើយឆ្លើយតបទទួលយូរទៅមិនស្រួលរំដួលកាលៃអូនបាត់ Facebook ប្លុកគ្មានសល់អីគ្មានវិធីថ្លៃតាក់តងបានទៀតណាយពេលនេះរៀបរារៀបការចោលហើយអើយកុំចោតបងឡើយព្រោះការចាក់ឃ្លៀតរំដួលដូដើមបង្ហើមចង់អៀតកុំវិលវិញទៀតបើឃ្លៀតឆ្ងាយហើយអីបាត់ស្អីគេហ្នឹងអាចរោតបាត់រំដួលដូដើមហ៎បាត់ដើមគេគេមានរំដួលដូដីហើយរំដួលដូដើមហ្នឹងចង់និយាយវាស្អីចង់និយាយទៅប្រការរំដួលនឹងវាចាក់តងពីដើមទៅហ្នឹងទៅលើដើមថ្មីអូអូរំដួលលោកមានដូចធ្លាប់លើហើយរៀបរាប់ម្ដងនេះអាបាត់ការរឿងរំដួលជ្រួលតាមរំដេញហ្នឹងឡើងទៅអំពេញរកទិញអំពៅហ្នឹងអូសង្សារទី1ហ្អែងហ្នឹងហ៎បាទអូអញ្ចឹងនឹងសាច់រឿងរបស់ហ្អែងទៅអញ្ចឹងហ៎បាទចុងក្រោយហើយរៀបការមួយពីណាជាមួយកត្រូតហ្នឹងណាទៀតហើយនៅចាំបាច់ផាត់រំដួលកុំឲ្យគេវិលវិញតែគេវិលអត់វិលហ្នឹងឯងបានខ្ញុំខាត់ហ្នឹងចង់មកសុំទៅរើគ្នាវិញខ្ញុំឆ្លើយថាណូមិនបាច់ឆ្លើយថាណូចុះលោកមេមិនមើលខ្លាអូកត្រូតហ្នឹងណាទៀតអីរឿងឯងកំសត់ណាចឹងកត្រូតបាទអារំដួលដូរដើមបាទលោកព្រះ